បាទគូរ៉េបបកៃឆ្វេងមួយមកសាន់លេបកៃឆ្វេង1 2 3 4 5 6 7 8 9 10ចាំទៅទៅបាទ ក៏ការកោរបស់សុភ័ណ្ឌ ទួតលើរបស់សុភ័ណ្ឌ ពេញ ពេញ
សវណ្ណដាចូលវាយឆ្វេងមួយរបស់សវណ្ណព្រះបាទចេញស្រាប់របស់សន្លេតបាទសវណ្ណដាចូលដាចូលតាមឯឆ្វេងទៀតឲ្យទប់ឆ្វេងមួយរបស់សវណ្ណវាយចូលសន្លេតអត់ដៃណានេះនៅកន្លែងនឹងដដែលបាទស្រួលវាយចូលដៃមួយវាយចូលពូនមួយរបស់សន្លេតសវណ្ណទប់ចេញជួយWhy are you going to ask for another pay? That's all I would do.